ក្នុងរយៈពេលមួយឆ្នាំនេះគណៈកម្មាធិការប្រតិបត្តិរបស់អង្គការកូសូកូសម្រេចបាននៅកិច្ចការសំខាន់ៗរួមមានការរៀបចំកិច្ចប្រជុំប្រចាំឆ្នាំដែលធ្វើឡើងចំនួន5ដងរួមមកហើយសម្រាប់ឆ្នាំ2023នេះទន្ទឹមនឹងនេះដែរគណៈកម្មាធិការប្រតិបត្តិក៏បានផ្ដល់នូវធៀបចុះនិងអនុម័តទៅលើគោលនយោបាយសំខាន់ៗចំនួន3ដែលអង្គការកូសូកូបានធ្វើបច្ចុប្បន្នភាពរួមមាន គោលនយោបាយនិងនីតិវិធីហិរញ្ញវត្ថុគោលនយោបាយចែករំលែកនិងនីតិវិធីចំណាយព្រមទាំងគោលនយោបាយនិងនីតិវិធីព័ត៌មានវិទ្យាលើពីនេះទៅទៀតគណៈកម្មាធិការប្រតិបត្តិក៏បានផ្ដល់ធៀបចូលបន្ថែមទៅលើទិសដៅយុទ្ធសាស្ត្រនិងបានផ្ដល់នូវអនុសាសន៍បង្កើតនៅផែនការយុទ្ធសាស្ត្រថ្មីសម្រាប់ឆ្នាំ2026ដល់ឆ្នាំ2027សរុបរួមមកគណៈកម្មាធិការប្រតិបត្តិ បានផ្ដល់នូវដំបូន្មានល្អៗជាច្រើនដល់អង្គការកូសូកូដើម្បីធ្វើឲ្យអង្គការកូសូកូដំណើរការរាល់កិច្ចការទាំងអស់ទៅមុខប្រកបដោយនិរន្តរភាពនិងឆ្លើយតបទៅនឹងចក្ខុវិស័យនិងបេសកកម្មរបស់អង្គការ